អានាមាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាស់ញាយយធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គអត់មានប្រដៅព្រះអង្គឡើយសូមនមស្ការចំពោះប្រជុំ3នៃបត្រៃរដ្ឋដោយសេចក្តីគោរពជ្រះថ្លាសពសពកាលទាំងពួងសូមនមស្ការចំពោះព្រះអង្គគ្រូបច្ចេកអធិការវត្តពោធិវង្សព្រះអង្គគ្រូប្រធេរៈគ្រប់ព្រះអង្គគង់ក្នុងទីអារាមវត្តពោធិវង្សហៅវត្តសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងខ្ពង់ខ្ពស់ពីខ្ញុំបករណាអាត្មាភាពសូមចម្រើនពរចំពោះញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីទាំងអស់នៅនឹងចំណោះជើងវត្តពោធិវង្សហៅវត្តសង្ឃណាសង្ឃសូម៉ានទីក្រុងប៉ារីសក៏ប្រទេសបារាំងស្មាមកប្រទេសបារាំងនេះលើកទី2លើកទី1មកដល់ភ្លាមចូលប៉ារីសភ្លាមជួបញាតិញោមភ្លាមដែលលើកទី2ចុះយន្តហោះភ្លាមចេញពីប៉ារីសផ្លែតទៅខេត្តម៉ាក់សៃលោកគ្រូអង្គនោះលោកបច្ចេកអធិការវត្តម៉ាក់សៃមានមកពីខ្មែរទេណាលោកជូនអត្បាលោកអ្នកចុងផ្ដើមថាឲ្យលោកគ្រូឯងមកបរាំងម្ដងមកហើយមកនោះលោកគ្រូម៉ាក់សៃហ្នឹងលោកនាំដើរគ្រប់កន្លែងទាំងអស់ព្រោះអាត្មាស្គាល់ញាតិញោមតែអត់ស្គាល់កន្លែងលោកមិនសូវស្គាល់ញាតិញោមតែស្គាល់ទីតាំងចឹងសហការគ្នាឥឡូវចិត្តមួយខែក៏ដល់ជូនអាត្មាសង្ស័យដល់អាត្មាត្រឡប់ទៅវិញទៅដល់វត្តនោះគេដេញចោលតែជាទឹកប្រទេសលោកដែលកម្ររកបាននេះមែនដើមមួយគ្នារាល់ថ្ងៃមែនអត់និយាយបើចាំនិយាយដាក់មីក្រូចាំមកណាប្របាក់រកបានព្រោះទឹកចិត្តលោកលោកចង់ឲ្យអាត្មានឹងមកមានแฟนๆนั้นច្រើនចឹងតែក្រែងបានថាវិការខ្លះទៅជួយឧបត្ថម្ភកូនលោកលោកថាចឹងណាចឹងបានលោកខំតដាក់តនងខំតនេះខំតនោះហើយទីកន្លែងណាណាក៏លោកបកែខាងអទេសភ្លើងបកែខាងឡានក្រុងយើងអត់មានអ្នកជូនទេគឺមានតែនឹងហើយប្រហែលជាងកន្លះខែហើយបានច្រើនខែដែរលីយ៉ុងម៉ាក់សៃម៉ុងពូរីយេNice Swiss Mulu ไอ้เด็ดใส่เก่งไงมนต์นี่ใครหมานใครอัดก่อนใส่แอนนันสแตนไอ้นั่นใครนั่นเด้อดอกใครได้ดังนี่สราวน่ะเออทำไมนักเกียรตินะก็จังมนต์มาสู่โลกเอาโยมๆแต่ตองโลกตีกันไรนะยังชี้เทียบเรื่องตัวดังว่ามันจังชี้หายบีហ្នឹងហើយឥឡូវមកដល់ទីនេះដល់ប៉ារីសម្ដងនេះជាកន្លែងស្មាធ្លាប់មកដំបងជួបលោកគ្រូនិនផេនលោកគង់ធរមាននៅតែមកលើកនេះលោកគ្រូនិនផេនក៏បានព្រះអនិច្ចធម្មទៅបាត់ហ្នឹងហើយអញ្ចឹងបានន័យថាពេលវេលានៅលើសង្សារវត្តនេះគ្មានអ្វីឋិតថេរទេមែនទេញាតិញោមណាហ្នឹងហើយហើយស្អែកត្រូវទៅខេត្តមួយទៀតខេត្តបូជេម្ដង
ទៅបច្ចេហើយថ្ងៃ19ត្រឡប់ពីបច្ចេវិញចូលប៉ារីសវិញហើយដល់ថ្ងៃទី20នៅវត្តអីមួយទៀតត្រាំឡេកម្មវិធីនៅវត្តត្រាំឡេហើយ21ដឹងទៅណាទេហើយ22បាយបាយណាបាទឯនៅមានអាឡម៉ង់អូទ្រីបែលសិចច្រើនណាស់ប៉ុន្តែអត់មានពេលហើយឆ្ងាយពេកអាណិតចកេះខ្លួនឯងណាខ្ញុំឆ្ងាយពេកណាចាំមើលវគ្គក្រោយទៀតទៅណាញាតិញោមណាហ្នឹងហើយហើយបើមកញឹកពេកក៏មិនសូវស្រួលដែរខ្មែរគេថាមិនថាបើស្រឡាញ់ក៏មកញឹកហើយបើសិនជានឹកអាលឹកទេឲ្យមកយូរយូរម្ដងតែមកញឹកពេកផៃហើយមែនទេញោមសុខសប្បាយទេញាតិញោមសុខសប្បាយទេហ្នឹងហើយស្មានដឹងថាញោមចាស់ច្រើនចឹងបានបើឲ្យញោមទៅខ្មែរពិបាកជិះយន្តហោះញោមខ្លះក៏ទៅដល់ហើយញោមដែលទៅដល់ក៏បានទៅដល់ប្រាសាទនាងខ្មៅហើយប៉ុន្តែញោមខ្លះទៅអាកើចឹងអាត្មាសុខចិត្តមកលេងម្ដងចុះហើយក៏ញាតិញោមបានជួយឧបត្ថម្ភចង្ហាន់ប្រសង់ជាប្រចាំជាមួយញោមបាសិកាជីបហុងយេនេះតាំងពីអាត្មាមកវគ្គមុនមករហូតមកដល់ឥឡូវគឺជិត5ឆ្នាំហើយណាញាតិញោមណាតាំងអាត្មាមកគឺគាត់ចាប់ផ្ដើមធ្វើដំបូងឡើយរៀងច្រើនដល់គាត់ថាឥឡូវតិចព្រះអង្គថាអត់អីទេតិចចុះតែកុំឲ្យដាច់ក៏ភ្លៀងមកមេមកប្រៅភ្លៀងធំប៉ុន្តែសុខចិត្តនៅអលឹមតក់តក់ក៏វាគាត់បានមិនអញ្ចឹងហ៎ញ៉ែនោះណាស៊ូតិចតែក៏បើដាច់ហ្នឹងហើយព្រោះ5ឆ្នាំមុនហើយនឹង5ឆ្នាំនេះប្រសង់ក៏មិនលោកអដែលដែរលោកផ្លៃទាំងអស់នៅប្រាសាទនាងខ្មៅមួយឆ្នាំដូរលោករហូតណាខ្ញុំណាហ្នឹងហើយចេញចូលឆ្នាំនេះ370អង្គទៅបោះថ្ងៃមុននោះបានជាង80អង្គអញ្ចឹងវាឡើង370អញ្ចឹងលោកសិតថ្មីខ្លះចាស់ខ្លះអញ្ចឹងញោមប្រគេនចង្ហាន់ប្រហែលតែថ្ងៃប្រហែលតែខែប្រហែលតែឆ្នាំមិនលោកដែលឆាន់ទេណាលោកដែលមានអាត្មាលោកដែលមានព្រះអង្គផលវុធីលោកដែលឆាន់តែក្រៅពីហ្នឹងគេដោះដូររហូតណាញោមអញ្ចឹងបានបនច្រើនណាទី1ធ្វើទៀនជាមួយប្រសង់ផងទី2ញោមបានជួយដល់ប្រសង់លោកក្មេនទីពឹងបានចូលមកបួសលោកបានសិក្សារៀនសូត្រដែលចេញអំពីសំណាក់កូនកំព្រាគ្មានទីពឹងចូលមកជ្រកក្នុងសាសនាផងណាញាតិញោមណាចឹងសូមឲ្យបានបនច្រើនសាធុលឺទៅហ្នឹងបានច្រើនទាំងអស់គ្នាហើយមិនមែនកូនអាត្មាទេគឺកូនខ្មែររបស់ញាតិញោមទាំងអស់គ្នាទេណាញាតិញោមណាចង់ភ្លៀងណាចង់ភ្លៀងតែឥឡូវទេណាតាមពិតទៅញោមស្ដាប់ទេរាល់ថ្ងៃហើយញោមខ្លះដឹងអាត្មាទៅណាទាំងអស់ហើយញោមនៅប៉ារីសនេះនៅប្រកាសជាប៉ារីសមែនប៉ណ្ដឹងដល់ដឹកគុណថ្ងៃនេះនៅខេត្តនេះទៅប្រទេសនៅនេះអញ្ចឹងញោមតាមរហូតអញ្ចឹងអាត្មាគិតថាញោមស្ដាប់ច្រើនតែអាត្មាមកថ្ងៃនេះយើងបំណាច់នឹងយើងបានជួបគ្នាយើងធ្វើសេចក្តីល្អគឺធម្មទានជាមួយគ្នាដើម្បីបានបុណ្យផងមែនទេញោមណាណាញោមណាហ្នឹងហើយហើយថ្ងៃនេះក៏ជាថ្ងៃសិលថ្ងៃប្រហែលថ្ងៃនេះថ្ងៃប្រហែលខែដាច់ខែបឋមសាទណាញោមណាខែដាច់ខែបឋមសាទអញ្ចឹងបើនិយាយពីខែបរាំងថ្ងៃទី17ខែអាត្មាណា17ខែអាត្មាកាអានីវ៉ាក់សេអានីវ៉ាក់សៃអីចឹងគេថាចឹងអានីវ៉ាក់សេអានីវ៉ាក់សេអាត្មាជិតដល់ហើយនៅ10ថ្ងៃទៀត
ណាណាបើអញ្ចឹងបានម៉ែអាត្មាដាក់ឈ្មោះកកដានឹងកុំឲ្យកូនភ្លេចបើដាក់ឈ្មោះផ្សេងទៅដល់អត់ពីម៉ែទៅគេលោកវាអត់ដឹងថាកើតខែណាណាខ្ញុំណាអញ្ចឹងកើតខែកកដានឹងហ្នឹងហើយអញ្ចឹងបានកកដាទៅមិនដឹងហ្នឹងហើយបើអីតាអាត្មាតាជួនតាជួននឹងគាត់អ្នកលក់មលូនៅខាងបងអង្គសោមចាំដាំលូលក់ហ្នឹងហ្នឹងនៅខេត្តតាកែវស្រុកត្រាំកក់បងអង្គសោមអ្នកអ្នកនេះអ្នកតាកែវហ៎អ្នកតាកែវអ្នកត្រាំកក់ក៏ស្គាល់តមុខហ៎នឹងស្រុកមួយតមុខសុំទោសថាលេងខ្ញុំណាអញ្ចឹងឥឡូវនេះដើម្បីបានឱកាសព្រោះថ្ងៃឧបោសថសិលផងយើងបានជួបជុំគ្នាជម្រះកាយចិត្តឲ្យស្អាតដើម្បីទទួលយកនៅសិលថ្មលើកឡើងអំពីសេចក្តីសុខឲ្យញាតិញោមស្ដាប់ញាតិញោមចង់បានសុខទេចង់បានសុខទេចង់ហ្នឹងហើយនៅក្នុងពិធីមង្គលការក៏គេចង់បានសុខគេថាសុខអងណាហើយដល់ទៅពេលថាសុខអងនៅក្នុងរោងការទាំងអស់ស្រែកថាសុខទោះបីថ្ងៃហ្នឹងថ្ងៃសៅក៏ត្រូវសុខដែរសុខអងសុខហ្នឹងហើយញាតិញោមឆ្ងល់ហើយបានគេនាំគ្នាហៅអញ្ចឹងសួរសួរជ័យអត់ជ័យនេះចាំមិនកុំថាទុកអងអត់អត់មានណានិយាយអរឿងអងអត់មានណានិយាយរឿងគឺសុកសួរជ័យមកអំពីយើងចង់បាននៅសេចក្តីសុខផងសួស្តីផងជោគជ័យផងសុភមង្គលផងមែនទេញោមខ្មាក៏អញ្ចឹងលើកពីសេចក្តីសុខនេះសួរញាតិញោមតើញោមណាដែលចង់កើតទុកអត់មានទេហើយបើនិយាយពីដើរទេសនាទេសច្រើនណាមិនដែលថាញោមចង់កើតទុកទេអត់ទេមែនទេញោមអត់មានទេមានតែចង់បានសុខចង់បានសុខហើយមិនបានសុខទៀតក៏មានដែរហើយពិភពលោកនេះហ่ะចម្រើនពរប្រាប់ញាតិញោមថានៅលើលោកកសិណ្ឌវិសយើងនេះគឺមានភាពអយុត្តិធម៌សម្រាប់សត្វលោកយើងនឹងច្រើនណាស់អយុត្តិធម៌ទី1អ្វីដែលយើងមិនចង់បែរជាបានអយុត្តិធម៌ទី2អ្វីដែលចង់បានបែរជាមិនបានអញ្ចឹងវាមានរឿងពីរណាចង់បានមិនបានមិនចង់បានបែរជាបានមែនទេញោមចង់បានសុខបែរជាបានទុកឃើញទេចង់ឲ្យវិជ្ជាបែរជាវិឈឺចង់ឲ្យជួបជុំបែរជាប្រត់ប្រាសចង់កុំឲ្យវាចាស់បែរជាស្កូវអស់ណាញោមណាមែនទេញោមហើយជឿអយុត្តិធម៌ទេហើយបើសិនជាយើងគិតទៅតាមធម៌ព្រះបរមត្តធម៌សុតណារូបកាយយើងនេះគឺវាគ្រាន់តែជាសម្បកទេវាគ្រាន់តែជាអនត្តាមួយទេរូបកាយនេះអនត្តាមួយទេហើយរូបកាយនេះទៀតសោតក្នុងអភិធម្មលោកថាគ្រាន់តែជារូបតែប៉ុណ្ណោះមិនមែនជាសត្វជាបុគ្គលជាឯងជាអញទៀតណាគាត់ថាជារូបយើងធម្មតាជាអនត្តាតែមែនទេយល់ទេប៉ុន្តែវាផ្អោបទៅក្នុងហ្នឹងគឺវាមានសេចក្តីទុកជាប់ជាមួយនឹងរូបហ្នឹងវាមានរឿងរ៉ាវដែលជាប់ជាមួយអាសម្បកនៃរូបហ្នឹងវាច្រើនណាអើហើយរហូតដល់ស្ពាយរូបហ្នឹងទៅទាំងដដាប់ទៅដោះតម្រុំយើងបោះចោលហ្នឹងញោមណាមែនទេញោមស្ពាយអូស្ពាយតាំងពីកើតមករហូតដល់លះបង់វាចោលនៅតែស្ពាយរហូតពេលខ្លះទៅស្រុកខ្មែរទៅម្បានឯហើមជើងព្រោះស្ពាយរូបទៅទៅដល់ខ្មែរហើមជើងហើយយាយៗក៏ទៅដល់
តម្រាប់បានទៅដល់ប្រាសាទនាងខ្មៅគាត់ឲ្យជើងមើលប៉ុប៉ិនវណ្ណសតើរួចទេនៃគុណអើយចាំមើលពី3ថ្ងៃសិនហើមជើងអានឹងស្ពាយមករូបចង់ហើមទេអត់ចង់ហេតុអីបានវាហើមវាអត់ដឹងមកអំពីពាក្យថាអយុត្តិធម៌សម្រាប់យើងនោះហើយទើបបានយើងបានរូបហ្នឹងគឺបានចង់បានបែរមិនបានអាមិនចង់បានបែរវាមកមែនទេញាតិញោមតែព្រះសម្មាសម្ពុទ្ធព្រះអង្គប្រាប់សត្វលោករួចហើយព្រះអង្គសម្ដែងប្រាប់រួចរាល់អស់ហើយហើយយើងជាពុទ្ធបរិស័ទហ្នឹងក៏ដឹងរួចរាល់អស់ហើយក្រាន់ថាពេលខ្លះដឹងធ្វើមិនដឹងមែនទេញាតិញោមដឹងធ្វើមិនដឹងដឹងចង់ឈ្នះដឹងធ្វើដូចជាមិនលឺដូចបុរាណថាវារកាំងតែមិនព្រមលឺរណូចខែភ្លឺតពេញបោអាងឹតសូនហ្នឹងហើយហ្នឹងពេលខ្លះដឹងធ្វើមិនដឹងឮធ្វើមិនឮត្រជាមានតែមិនឮភ្នែកមានតែមិនមើលមែនទេញ៉ាណូតែយើងត្រូវរៀនទទួលស្គាល់អញ្ចឹងទៅបានយើងអត់សូវពិបាកចិត្តទទួលស្គាល់ថានេះរូបកាយហ្នឹងវាអញ្ចឹងកាលណាយើងទទួលស្គាល់បែបនេះយើងអត់សូវពិបាកចិត្តទេដូចថ្មញាតិញោមមើលថ្មក្មេងជាងញាតិញោមឆ្ងាយតែសួរថាមិនបានអន់មិនចេះចេះនេះមកប្រៀបជាមួយញោមញោមចំណាស់នេះមិនសមថាអាត្មាឈឺចេះទេមែនទេញ៉ាណូអីពេលខ្លះយើងត្រូវទទួលស្គាល់ការពិតរឿងហ្នឹងវាអញ្ចឹងអោអ្នកខ្លះទៀតបានមកនៅស្រុកគេល្អប្រសើរគួរសមស្រួលបួលហើយវត្តមិនដែលស្គាល់លោកមិនដែលស្គាល់សិលមិនដែលស្គាល់បុណ្យមិនដែលស្គាល់មែនទេញ៉ាណូជឿហ្នឹងហើយអត់ខ្វល់តាមស្រួលបួលគេមកវត្តគេស្ដីឲ្យទៀតញ៉ាញោមថ្មលឺច្រើនណាស់លឺញ៉ាញោមប្រាប់បងមិនទៅវត្តទៅអីគេវត្តខ្មែរយើងមានណាអូអញទៅតែឆ្លោះគ្នាវត្តស្ដីអីគេទៀតណាតែថ្មថានេះពេលខ្លះអាចជាអញ្ចឹងក៏មានដែរប៉ុន្តែយ៉ាងណាថ្មគិតថាបើយើងរៀនទទួលស្គាល់ការពិតនៅរូបកាយមួយនេះយើងអត់សូវពិបាកចិត្តណាស់ទេណាញ៉ាញោមណាហ្នឹងវាជាអនត្តាតាបើនិយាយទៅសម្បកមួយហ្នឹងគ្រាន់តែខ្ចីគេមកប្រើសិនតាហើយតែយើងឈប់ប្រើយើងទៅហើយទៅសំណោះគ្មានសំណោះគ្មានអាឡ័យអីទេទៅមែនមែនញោមឥឡូវនៅសំណោះនៅអាឡ័យនៅសំណោះនៅអាឡ័យចាំមើលដល់បន្តិចទៀតលែងសំណោះលែងអាឡ័យហើយនៅស្រុកបរាំងនេះថ្មមកប្រហែលថ្ងៃហ្នឹងថ្មជួបបនសពមួយហើយក៏ជួបសពទៅស្លាប់ថ្មីថ្មីមួយហើយក៏បានឲ្យអាវាតដល់អ្នកចិត្តស្លាប់ឲ្យពីព្រឹកយប់ឡើងស្លាប់ញោមប្រកាសជាឃើញតាម Facebook ថ្មបោះហើយអើលោកយាយម្នាក់នៅម៉ាក់សៃក៏ឈឺធ្ងន់ដែរឲ្យអាវាតចង់ស្ដាប់គរីមនុនសោតទៅទេសតែពីអ្នកយាយឲ្យស្ដាប់ហ្នឹងហើយកុំឲ្យដឹងតើ10អ្នកបានទេសហើយដូចគុណអាហ្នឹងនៅខ្មែរបើនៅបរាំងមកដល់ហើយទេសទៅតែពីអ្នកយាយបានទេសឲ្យស្ដាប់បាទអញ្ចឹងដល់អាត្មាទៅមើលសពដែលគាត់ស្លាប់ហ្នឹងផ្ទះយើងនៅនេះកន្លែងដាក់សពយើងគេមិនឲ្យដាក់នៅនេះមែនទេញាតិញោមអញ្ចឹងមែនអត់អញ្ចឹងគេមានសាលរបស់គេមួយសម្រាប់មើលថែតមសពហ្នឹងហើយដល់ទៅចូលទៅដល់ដូចគាត់សម្រានលក់ចាទៅបងអើយអត់មានខ្វល់ពីឯងយំយ៉ាងងំណាញោមចឹងមែនទេទាំងលោកផងទាំងអាចារ្យផងទាំងប្រពន្ធទាំងកូនទាំងអីទៅគាត់ដេកធ្វើបងអើយហើយយំយំយ៉ាងងំគាត់ធ្វើបងអើយត្រង់ហ្នឹងតែចាត់ទុកថារូបដែលយើងខ្ចីគេយកមកប្រើតទៅពេលយើងទៅបាត់គ្មានសំណោះរូបហ្នឹងសោះឡើយទៅហើយទុកចោលហ្នឹងដុតដុតអត់ណែនេះញោមដូច្នេះយើងដឹងហើយថាវាអត់មានប្រយោជន៍តែយើងបានរូបដែលយើងយកមកប្រើនេះយើងប្រើឲ្យកើតជាប្រយោជន៍ចេញពីរូបនឹងវិញមែនទេញោមឥឡូវឧទាហរណ៍រូបកាយនេះយើងខ្ចីគេប្រើនេះបងខ្ចីគេប្រើខ្ចីសក់ខ្ចីដៃខ្ចីមុខអញ្ចឹងរបស់ណាដែលខ្ចីគេប្រើរបស់នោះខ្ចីគេបានក៏គេរឹបអស់យកបានដែរតែអត់មានអីសងទេបងចង់បងការអស់អីបងចង់ការហើយរឹបអស់យករបស់
អញ្ចឹងរបស់ណាខ្ចីគេរបស់នោះគង់គេរបស់យកវិញអញ្ចឹងឥឡូវបើខ្ចីគេបានហើយតាន់គេមិនតាន់រឹបអស់ប្រើអារបស់ខ្ចីគេហ្នឹងឲ្យទៅជាមានប្រយោជន៍ភិកហ៊ុនការខ្ចីលុយគេរកស៊ីកាលណាយើងទៅខ្ចីលុយគេមករកស៊ីគេត្រូវគិតចង់មែនទេខ្ញុំហើយយើងគិតចង់ហើយយើងត្រូវរកស៊ីហ្នឹងយើងគិតថាតើវាចំណេញប្រមាណបងចង់បងដើមគេប្រមាណសល់ប្រមាណអញ្ចឹងយើងត្រូវខ្ចីគេដើម្បីយកលុយហ្នឹងមកបង្កើតលុយដើម្បីសងគេផងសល់ខ្លួនឯងផងចាស់ឥឡូវយើងខ្ចីរូបកាយគេមកនេះធ្វើអីខ្លះដើម្បីឲ្យបានដើម្បីសម្រាប់ខ្លួនឯងមុនគេយករបស់ខ្ចីគេទៅវិញអញ្ចឹងយើងយកវាមកប្រើអស់តម្លៃមាត់ខ្ចីគេដែរមែនទេខ្ញុំអញ្ចឹងប្រើមាត់អស់តម្លៃណាប្រើមាត់អស់តម្លៃព្រោះមាត់នេះបបោមាត់មួយនេះហាគង់មានថ្ងៃគេដុតចោលទេចាំមើលមែនទេខ្ញុំណាគង់មានថ្ងៃណាអាថ្មិញនេះគង់មានថ្ងៃតកោះចោលអស់ហ៎អាត្មារបស់ខ្ចីគេដែរចាំប្រើវាអស់តម្លៃឲ្យតាមុនទេហើយទេអស់អស់តម្លៃព្រោះតាន់មាត់នឹងទេកើតមែនទេខ្ញុំទេអស់តម្លៃអញ្ចឹងមាត់ញោមក៏ដូចគ្នាដែរបើមាត់ខ្ចីគេប្រើមាត់ឲ្យមានតម្លៃគឺនិយាយល្អល្អនាំរឿងល្អល្អមែនទេញោមណាហ្នឹងកុំយកមាត់ហ្នឹងយកមកជាបចោនិយាយចុះនិយាយឡើងឆ្លោះដោយសាររឿងមាត់ហ្នឹងទៀតអញ្ចឹងបើខ្ចីគេទេឲ្យវាមានប្រយោជន៍ប្រើឲ្យវាមានប្រយោជន៍កុំយកមកប្រើនាំតែរឿងមែនទេញោមអញ្ចឹងមើលមាត់ឲ្យហើយដុតចោលទេណាមាត់ហ្នឹងមែនទេញោមណែហើយមើលថ្មយកមាត់ថ្មយកមកប្រើតែមាត់ថ្មមួយហ្នឹងមែនប្រើបានតែនៅនេះណាប្រើបានតែចំកូនចៅថ្មទៀតដោយសារមាត់ហ្នឹងនេះនិយាយអួតទេនេះលើថ្មអួតត្រូវទេអួតទេណាចាឥឡូវកូនចៅថ្មរស់បានដោយសារមាត់ថ្មតាបើមាត់អត់ចេះទេអត់ចេះអីចាំមកគេយកឲ្យអូអញ្ចឹងដោយសារមាត់ប្រើមាត់ឲ្យអស់ព្រោះមាត់នេះថ្ងៃក្រោយគេដុតមាត់ហ្នឹងចោលហើយមែនទេញោមអញ្ចឹងបើពាក្យល្អល្អមិនតាន់និយាយហើយបាទអាត្មាធ្លាប់ទេហ៎បើថាឆ្លោះគ្នាបងប្អូនឯងរូបត្រូវគ្នាហើយតើប្រើមាត់ហ្នឹងខ្ញុំខុសហើយបងខ្ញុំខុសហើយប្អូនសុំទោសហើយតើព្រោះមាត់នេះតាន់គេមិនបានដុតចោលប្រើវាឲ្យមានប្រយោជន៍អេតេបេសាស្វៈកាតតោសុបដិប៉ានណោប្រើវាអស់តើពុទ្ធគុណធម្មគុណយើងអាចនិយាយបានប្រើវាអស់ដើម្បីឲ្យវាមានផលប្រយោជន៍កើតចេញអំពីមាត់ហៅថាបុណ្យកើតដោយសារមាត់ផងត្រូវលើដែរញ៉ាញ់បុណ្យកើតដោយសារមាត់បុណ្យកើតដោយសារមាត់ឃើញទេញ៉ាញ់ហ្នឹងហើយវគ្គជ័យសុចរិតបាទគឺបុណ្យកើតដោយសារមាត់នាងម្នាក់ឈ្មោះអសន្ធិមត្តារឿងរ៉ាវរបស់ព្រះបាទអសោករាជនោះនាងមានបានធ្វើបុណ្យអីកាជាតិមួយនោះគាត់ថាយកមាត់យកទៅប្រាប់ផ្លូវគេតាហើយនឹងម្រាមដៃចង្អុលម្រាមដៃចង្អុលអើទៅដល់នោះទៅបាត់ស្ដាំមកបាត់ឆ្វេងមកឃើញនេះបាត់ចេះទៅប្រាប់អ្នកមានសាលាដល់ទៅពេលជាតិក្រោយអាម្រាមដៃនោះជាពិសាទអូស្អាតឃើញនេះស្អាតហ៎អានអាផលចង្អុលគេទៅឆ្វេងស្ដាំវិញមកណាអាហ្នឹងយកម្រាមដៃដែររបស់គេដុតចោលយកទៅប្រើឲ្យវាបានប្រយោជន៍មាត់ប្រាប់ទៅបែរទៅជាមាត់នេះក៏ស្អាតក៏ល្អអ្នកខ្លះមាត់អត់សូវស្អាតទេណាខំទៅចាក់ខំទៅធ្វើអីណាច្រើនណាអញ្ចឹងឯងញោមស្រីញោមប្រុសមិនសូវអីហ្មងទេប្រុសគ្នាយើងល្មមស្អាតទេញោមមែនទេប៉ុន្តែញោមស្រីលើបបាណាតែមាត់អត់មានរូបបេះដូងគេទៅចាក់ដល់ចេញបេះដូងមែនទេញោមណាគេចាក់នេះអាត្មាឃើញ Facebook ដែរទេអាចការអត់ប្រែកគេចាក់ឲ្យប្រែកអស់ហើយឡើយនេះហ្នឹងហើយចាក់អញ្ចឹងបើចង់ឲ្យវាមានប្រយោជន៍ធ្វើឲ្យវាសមញ៉ាំងបុណ្យហ្នឹងឲ្យកើតទៅថ្ងៃក្រោយមិនបាច់ធ្វើអីទេស្អាតមែនទេញោមណាហ្នឹងហើយឥឡូវតិចនេះក៏គេដុតចោលដែរណាបើមាត់គេដុតទៅតិចគេទុកទៅអីមែនទេញោមអញ្ចឹងឥឡូវតិចហ្នឹងខ្ចីគេដែរមែនខ្ចីដែរតាអញ្ចឹងបើយល់ឲ្យយកតិចហ្នឹងស្ដាប់រឿងណាមានប្រយោជន៍ទៅឥឡូវកំពុងអង្គុយស្ដាប់រឿងធម៌ម្ដងមែនទេញោមណា
នឹងធរម្ដងចៅពីរនាក់សម័យព្រះញោមថានិយាយបន្តិចទៅចៅពីរនាក់លួចលួចពេកហើយរស់ដោយសារចិញ្ចឹមជីវិតគឺលួចនឹងតបថ្ងៃមួយទៅវត្តចេតពុនគេពិភាក្សាគ្នាថាឥឡូវទៅវត្តចេតពុនព្រះពុទ្ធទេសនាកាលណាព្រះពុទ្ធទេសនាបរិស័ទអង្គុយស្ដាប់ហ៎ហើយកាលណាអង្គុយស្ដាប់ប្រកបណាស់នឹងមានយោទ្រព្យសម្បត្តិអីខ្លះទៅតាមដូចញោមញោមមកអញ្ចឹងមានកបោបមានអីដែរមិនអត់មានទេមិនអញ្ចឹងហ៎ញោមអញ្ចឹងយើងទៅបន្លំខ្លួនមិនអង្គុយដូចអ្នកស្ដាប់លោកទេដែរសម្លាញ់អីនៅខាងនេះហើយគ្នានៅខាងនេះបានរបស់លួចបានចាំយើងទៅចែកគ្នានៅនោះអញ្ចឹងតែតែធ្វើម៉េចឲ្យសមកុំឲ្យគេដឹងថាចោលអូចោលយើងអត់មានបានពាក់នៅថ្ងៃថាអញចោលមែនទេមែនទេមានណាពាក់មែនទេញ៉ឹងអញ្ចឹងអត់ទេដូចគ្នាអញ្ចឹងមិនធ្វើដូចអ្នកស្ដាប់ធម៌អញ្ចឹងអញ្ចឹងដល់ទៅដល់ក្នុងវត្តពងស្ដាប់ធម៌ញោមញោមពងស្ដាប់អញ្ចឹងចោលទៅដល់ចោលមកខាងនេះគេនៅខាងនេះមួយនៅខាងចេះមួយហើយគេអង្គុយដូចញោមអង្គុយស្ដាប់ធម៌អញ្ចឹងចោលមួយនោះអារម្មណ៍អង្គុយស្ដាប់ធម៌មួយទៀតសំដែងធ្វើស្ដាប់ធម៌សំដែងទៅភ្លេចថាអញចោលញោមអីញាតិញោមមានអារម្មណ៍យល់តែមិនទេអាភ្លេចតែអញចោលភ្លេចតែអញចោលភ្លេចតែអញចោលណាបានន័យថាភ្លេចតែអញចោលគឺអ្នកស្ដាប់ដូចគេដែរភ្លេចលួចចឹងថាស្មានតែឯងហ្នឹងមិនមែនចោលអូអញចោលភ្លេចតែចោលអញ្ចឹងដល់ពេលគេពងអង្គុយស្ដាប់ទៅគាត់អង្គុយស្ដាប់គេដែរដល់ពេលហើយព្រះលោកទេសនាទៅបញ្ចូលជាគាត់នោះដល់បញ្ចូលជាគាត់គាត់ភ្លេចខ្លួនឯងចោលព្រោះទៅភ្លេចតែរឿងធ្វើចោលហ្នឹងបងអញ្ចឹងដល់ហើយគាត់ថាក៏មកលួចស្ដាប់សិនអញ្ចឹងអតិជិះនឹងដែលតិជិះចោលប៉ុន្តែដូរពីអតិជិះចោលយកតិជិះសពបរោះយកមកដាក់ឃើញទេឃើញលោយហ្នឹងញ៉ាំញោមស្ដាប់ចប់បានសម្ដេចសោតាបដ ாய் ដល់បានសោតាចោលមួយទៀតគេលួចទ្រព្យសម្បត្តិបានលួចទ្រព្យសម្បត្តិបានគេចេញទៅណេះចប់ធោះចេញទៅដែរហើយអត់ហ៊ានមកប្រាប់ព្រះមកចិត្តព្រះប្រកាសថាឯងនឹងបានសោតាអីអីណាខ្មាស់គេពួកចោលនោះចឹងចេញទៅវិញនោះសួរមិនទៅសម្លាញ់បានអីខ្លះអត់បានអីទេអាឡៃដល់ព្រោះធោះឥឡូវចាប់ពីថ្ងៃនេះទៅអញឈប់លួចមួយហែងហើយមើលទៅដូចអាក្រក់ណាបាបច្រើនណាស់ថាអូអានេះគិតបន់គិតបាបគិតសិលចឹងបែបសិលប៊ីថ្ងៃនេះនេះគេបានត្រប់បានអីគេលួចបានកន្លែងស្ដាប់ធោះគេយកទៅចាយវាយនៅផ្ទះទំនប់បំរុងគ្រួសារនេះទៅដល់គ្រួសារអត់មានអីសួរថ្ងៃហ្នឹងមិនបងឯងអត់មានលួចអីបានប្រពន្ធសួរថាអត់បានលួចបានអាសិលមកឥឡូវសិលស៊ីតាមណាសិលខឹងប្តីនឹងរោរឿងប្តីនឹងលែងប្តីនឹងទៀតនេះក៏គិតថាបោះបង់ខ្លួនប្រានមករោព្រះម្ដងខ្ជិលស្វែងរកបាបច្រើនពេកណាញាតិញោមណាជួបព្រះអង្គសម្ដែងធរក្រោយមកសម្ដែងធរជាន់ពោះទៀតណាចោលថ្មអត់ចង់និយាយរឿងណាវែងទេព្រោះរឿងច្រើនណាស់ដូចញោមធ្លាប់ស្ដាប់ហើយរឿងច្រើនណាស់តែចង់រំលឹកថាតិចនឹងអាតិចខ្ចីគេទេតែមកដំបូងតិចចោលតែតិចនឹងកែវាកុនវាបានទៅជាតិចសពរោះបានមែនទេញាតិញោមចឹងអារបស់ខ្ចីគេកែបានដូចគ្នាហ្នឹងមែនទេញាតិញោមណាណាយនិយាយរឿងអាក្រក់អាក្រក់ណាយនិយាយរឿងយើងអត់ប្រយោជន៍ណាយនិយាយរឿងញុះញង់គ្នាឮចេះឮខ្ញុំប៉ិនឮអាខាងនេះចេញអាខាងនេះបាត់ទៅចប់ហ្នឹងមែនទេញោមណាណាញោមណាបេស្មាស្រុកបរាំងអត់ចេះនិយាយដើមនេះអឺនិយាយលោយណាតែបេស្មាស្មាទីហ្នឹងនិយាយទៅអ្នកស្រុកខ្មែរអត់ទេស្រុកបរាំងក៏និយាយដើមគ្នាដែរណាជឿឯងញាតិញោមស្រុកបរាំងបើនិយាយដើមនេះនិយាយតាមទូរស័ព្ទទេពីនេះតទេតនោះនិយាយដើមគ្នាទេនេះតទេនោះនិយាយគ្នាអញ្ចឹងពេលខ្លះរឿងខ្លះវាលឺដែរតែបោះវាចោលត្រង់ណាបាត់ទៅកុំគិតទៅចប់ហើយមែនទេញាតិញោមរឿងណាមានប្រយោជន៍យកមកគិតរឿងណាមានប្រយោជន៍យកមកពិចារណាហើយធ្វើឲ្យពេលដែលលឺហើយវាចូលអាឡាតែតយើងនិយាយឡាតែតមកនិយាយបរាំងហ្នឹងមកអញ្ចឹងឯឡាតែតអញ្ចឹងចូលមកហើយយកមកគិតរឿងខ្លះគិតទៅ
ធ្វើឲ្យសុបាយចិត្តគិតវាទៅរឿងខ្លះស្ដាប់ហើយឲ្យយើងពិបាកចិត្តកុំអីបោះវាចោលទៅមែនទេញាតិញោមជឿឯងញោមជឿអញ្ចឹងរឿងហ្នឹងហើយដែលញ៉ាំងយើងឲ្យវាសុខដោយសារយើងទទួលយករឿងណាដែលមានប្រយោជន៍យកមកគិតយកមកពិចារណាណាញាតិញោមណាអញ្ចឹងតិចហ្នឹងរបស់ខ្ចីគេទេតែងាប់គេដុតដែរអញ្ចឹងប្រើវាអស់តម្លៃណាញោមណាណាញោមណាអាដៃទៀតដៃហ្នឹងសិរបស់ខ្ចីគេដែរមើលដៃញោមផងកាលកាលយើងខ្ចីមកដំបូងស្អាតមែនទេញោមណានេះស្អាតមកដូចស្មាឥឡូវដល់ញោមចំណាស់នេះដៃញោមលែងស្អាតព្រោះយើងខ្ចីគេមែនទេញោមមើលញោមមើលដៃមើលកាលពីមុនស្អាតឥឡូវចប់ហើយណាចប់ហើយឡើងជ្រួញហើយណាហើយអាខ្ចីគេដែរបងនៅស្អាតទេនេះស្អាតចាំមើលតិចទៀតអាអាដល់វគ្គញោមដែរណាញោមអញ្ចឹងរបស់ណាដែលខ្ចីគេដូចដៃនេះបើយើងយកទៅប្រើរឿងអត់ប្រយោជន៍ដៃនេះក៏នាំឲ្យរឿងអត់ប្រយោជន៍ដល់យើងដែរផ្ទះតប់ចង្អុលតែបើយកដៃនឹងប្រើឲ្យមានប្រយោជន៍ថ្វាយបង្គំបរតនត្រៃឃើញទេញោមចូលមកដល់វត្តអារាមយកដៃហ្នឹងជួយលៀងនេះលៀងនោះរៀបនេះរៀបនោះជូតព្រះពុទ្ធរូបជូតវត្តអារាមហើយបើម៉ែឪនៅជួយបំរើម៉ែបំរើឪហើយបើស្រុកបរាំងនេះមើលម៉ែខ្លួនឯងឲ្យបានលុយទៀតតាមអាត្មាដឹងម៉ែឯងសោះថែម៉ែយើងឲ្យបានបុណ្យរត់ឲ្យលុយទៀតអេលុយត្រង់ហ្នឹងហ្មងហើយមានអីត្រូវដៃហ្នឹងត្រូវខាតញោមម៉ែបង្កើតយើងដល់មើលម៉ែវិញថែម៉ែវិញរត់ឲ្យលុយយើងហើយយើងបានទាំងបុណ្យហើយរត់ទាំងឲ្យលុយទៀតគេទេចឹងទេលុយអូលុយណាណាយកយកណាហ្នឹងហើយលុយណាអញ្ចឹងបានថាត្រង់នេះដែលយើងយកដៃយកទៅប្រើឲ្យវាមានប្រយោជន៍បើប្រើនាំរឿងបើប្រើមានប្រយោជន៍មានប្រយោជន៍ហើយកុំចេះតែចង្អុលគេប្រេះប្រាដូចនាងអសន្ធិមិត្តាប្រាប់ផ្លូវប្រទេសរបស់អង្គហ្នឹងអញ្ចឹងហើយលោកម្ចាស់បាត់តណេះដៃស្អាតណាចេះបើចង្អុលនេះអាហ្នឹងកាលថ្ងៃក្រោយកងងណាយកយកអ្នកញោមមើលដៃដៃយើងម្រាម5ហើយត្រូវចាំណាបើយើងចង្អុលអាក្រក់ទៅគេមួយអាក្រក់រត់មកយើង4អោចាំមើលថ្មប្រាប់ណានេះពរៀនយើងដៃអោចាប់ដើមហើយចង្អុលទៅញោមមួយអា3នេះមកអាថ្មហើយអាមួយនេះកងកមកអាថ្មទៀតគេហ៎អោទៅណាអោងាយណាញោមងាយណាអញ្ចឹងបើញោមមើលខុសគេមួយត្រូវមើលខុសខ្លួនយើង4ម្រាម5ញោមសាកមើលនេះគេហ៎អត់ទេអាមេដៃមកនេះទៀតឃើញញោមឃើញណាចឹងបើញោមនិយាយអាក្រក់ពីគេមួយត្រូវមើលអាក្រក់ខ្លួនឯង4បើខ្លួនឯងនៅអាក្រក់ដែរទេកុំនិយាយគេធ្វើអីយល់ទេញ៉ាំញោមមិនចេះធ្វើអីចាំរៀម5នឹងអល់បាទណាញោមណាហ្នឹងហើយចឹងនេះគឺសេចក្តីសុខដែលកើតចេញពីខ្លួនយើងនៅពេលដែលយើងចេះប្រើរបស់ដែលមាននៅក្នុងខ្លួនយើងឲ្យទៅជារបស់មានប្រយោជន៍ណាញោមណាតែនៅក្នុងធម៌ព្រះលោកថាសុខនេះមាន4ទី1សុខាយាវៈជរាសីលੰណាសិលនាំមកសេចក្តីសុខដល់ចាស់ជរាឥឡូវនិយាយរូបមិញនិយាយហើយអស់ហើយព្រោះរូបវាច្រើនពេកបើនិយាយទៅមិនដឹងម៉ោងប្រហែលចប់ព្រោះ38នាទីឯណាបើអាត្មាឡើងនិយាយរូបអស់ហើយមិនដឹងម៉ោងប្រហែលចប់ហើយយើងជួបគ្នាឡើងដល់និយាយដល់វារូបអញ្ចឹងថ្ងៃក្រោយឡើងជួបគ្នាអញ្ចឹងយើងនិយាយពីសុខវិញសុខខੰយាវៈជរាសីលੰសិលនាំមកសេចក្តីសុខរហូតដល់ចាស់ជរាណាញាតិញោមពុទ្ធថាអញ្ចឹងមិនអញ្ចឹងញាតិញោមឆ្ងល់មិនបានសិលនឹងនាំមកសេចក្តីសុខរហូតដល់ចាស់ជរាពាក្យថាសិលមានន័យថាអំពើល្អស្មាអត់ប្រែអីទាំងអស់ប្រែតែអំពើល្អមួយបានហើយព្រោះប្រែបានច្រើនប្រភេទណាស្មាធ្លាប់បានទៅទេសនៅអាណូណេម្ដងហើយបើស្ដាប់បានយើងអាចដឹងថាស្មានិយាយពីសិលមានអីខ្លះប៉ុន្តែអត់និយាយអីទាំងអស់គឺសិលមានន័យថាសេចក្តីល្អបើមនុស្សរក្សាសេចក្តីល្អសេចក្តីល្អនេះនាំមកសេចក្តីសុខដល់យើងរហូតដល់ចាស់ជរាណាញាតិញោមញាតិញោមអ្នកនៅមើល
ដល់ចាស់ជរាណាសេចក្តីល្អរក្សាយើងបានរហូតដល់ចាស់ជរាមែនទេញោមណាណាញោមណាហ្នឹងហើយអញ្ចឹងសូមឲ្យសេចក្តីសុខគឺសិលញោមរក្សាសិលគឺរក្សាសេចក្តីល្អហើយកុំខ្លាចសេចក្តីល្អអ្នកខ្លាចសិលស្មើនឹងអ្នកខ្លាចអំពើល្អព្រោះសិលហើយនឹងអំពើល្អមានន័យថាសិលក៏ជាអំពើល្អអំពើល្អក៏ជាសិលអញ្ចឹងបើខ្លាចសិលខ្លាចអំពើល្អមែនទេញោមអញ្ចឹងបាទអាចាំប្រាប់ខ្ញុំថាកុំឲ្យខ្លាចអីសិលសិលអត់មានអីត្រូវខ្លាចទេសិលគឺអ្នកដែលទៅជំរះកាយវាចាចិត្តឲ្យបានល្អតើហើយតើសិលចឹងញោមណាមានកាយល្អចិត្តល្អវាចាល្អញោមនឹងមានសិលគឺស្មើនឹងអំពើល្អបាទហើយយើងលឺសិលលេងលេងដល់គ្នាភ័យព្រួយខ្លាចសិលអើយខ្លាចអត់ទៅទេសិលខ្លាចសិលណាហ្នឹងស្មើយើងខ្លាចអំពើល្អបាទមែនទេញោមអញ្ចឹងរក្សាសិលគឺនាំមកសេចក្តីសុខរហូតដល់ចាស់ជរាណាញាតិញោមណាទី2សុខាសទ្ធាបតិតេតាសទ្ធាតាំងមាំល្អរមែងនាំសេចក្តីសុខមកឲ្យឡើយនិយាយសទ្ធាតិចសិននេះនិយាយរៀងច្រើនតិចចោះសទ្ធាប្រែមកថាជឿជឿយ៉ាងម៉េចនាំមកនៅសេចក្តីសុខជឿជឿយ៉ាងម៉េចនាំមកនៅសេចក្តីសុខព្រោះសទ្ធាមួយម៉ាត់មិនមែនប្រែថាលុយទេសទ្ធាប្រែថាជឿមកលុយអត់ហៅថាសទ្ធាប្រែថាលុយទេណាខ្ញុំលុយរឿងផ្សេងលុយឯសទ្ធារឿងផ្សេងអត់មានសទ្ធាបូកមួយលុយទេយល់ទេញោមចិត្តយកហ្នឹងចាស់ចូលតាមសទ្ធាមិនទៅស្មើនឹងចូលតាមលុយមានតិចមានស្រើងអត់ទេអត់តាក់តងគ្នាទេហ្នឹងណាស់តែញោមយកមកបញ្ចូលគ្នាឲ្យខុសអស់លីងលុយលុយមកអត់មានលុយប្រែសទ្ធាសទ្ធាប្រែលុយអត់មានតាក់តងគ្នាសោះហ្មងណាញោមចេះសទ្ធាចេះលុយថាម៉េចលុយលុយហ្នឹងលុយលុយហ្នឹងអារូបិយប័ណ្ណហ្នឹងលុយហ្នឹងរឿងនិយាយឲ្យព្រោះស្ដាប់ថាវិការហ្នឹងព្រោះស្ដាប់ហ៎ជាបច្ច័យមិនដឹងទេគាត់បច្ច័យខុសទៀតឥឡូវចូលនិយាយហ្នឹងនិយាយហើយសិនបច្ច័យក៏មិនមែនប្រែថាលុយទេណាសុំលោកញោមញោមអ្នកចេះទាំងឡាយជួយគិតគ្នាតិចថាលោកកាកដាលើស្គួតទេមិនទេមកដល់បរាំងទេឯងស្គួតដល់លីអត់ទេណាសុំតោះណាលុយហើយនឹងបច្ច័យអាចដូចគ្នាទេបច្ច័យប្រែមកប្រែបច្ច័យសិនបច្ច័យប្រែមកថាគ្រឿងអាស្រ័យរបស់សัตว์បច្ច័យហើយគ្រឿងអាស្រ័យរបស់សัตว์មានតែ4ទេបច្ច័យហ្នឹងទី1ជ័យវរៈបច្ច័យឃើញហើយញោមជ័យវរៈបច្ច័យក៏ឲ្យញោមហ្នឹងញោមមានបច្ច័យញោមពុំមានបច្ច័យគឺញោមស្លៀកពាក់អាហៅថាជ័យវរៈបច្ច័យទី2បណ្ឌបាតបច្ច័យហូបបាយបាយទឹកហូបហ៎មិញហ្នឹងមិនហូបហើយមិនបានបច្ច័យទី2ហ្នឹងហើយទី3សេនាសនៈបច្ច័យនេះអាត្មាពុំគង់លើនេះឃើញទេញោមមានកតេលមានកអីហ្នឹងញោមប្រុងប្រើប្រាស់ហ្នឹងសេនាសនៈបច្ច័យទី4គិលានភេសជ្ជៈបច្ច័យមិញហ្នឹងញោមយកមកបេអាត្មាក្នុងបន្ទប់បន្ទប់នោះមិញហ្នឹងឆ្នាំប៉ែតផងអីផងហ្នឹងគិលានភេសជ្ជៈបច្ច័យ4នេះហៅថាបច្ច័យបច្ច័យមានតែ4ទេខុសពីលុយលុយអត់អាច4បានណាញោមណាលុយមានដល់ម៉ឺនដល់លានដល់សែនដល់កោតតែបច្ច័យមានតែ4ហ្នឹងទេហ្នឹងបច្ច័យណាញាតិញោមចាលុយប្រែថាបច្ច័យប្រែទៅលុយអត់ទេអត់ប្រែថាចឹងណាថាវិការគឺថាវិការលុយគឺលុយហ្នឹងតែហ្មងឯបច្ច័យគឺបច្ច័យតែដូច្នេះបានយើងត្រូវប្រកេនលោកថាម៉េចសូមបវរណារូបយៈរូបយៈហ្នឹងលុយអត់រឹមអត់ចេះនិយាយអត់ចេះនិយាយរូបយៈសូមបបរណាថាវិការនេះប្រកេងទៅដល់លោកម្ចាស់ប្រើប្រាស់ក្នុងបច្ច័យ4បច្ច័យណាមួយមុនយោមែនចាញោមហើយដល់អាត្មាយកមកប្រើយីប្រើដូចប្របាក់ស្លាប់យកមកប្រើនិយាយរឿងព្រោះតិចក៏មកតែកែវរងរស់វិញដល់អាត្មាយកមកប្រើអាត្មាត្រូវប្រើឲ្យចំបច្ច័យ4ដែលញោមប្រាប់ហើយបច្ច័យ4ដូចគុណដឹងហើយជ័យវរៈបច្ច័យខ្វះចពោះប្រើចពោះទៅបានបាត់បច្ច័យបើមកមិនតាន់ទេនំប៉័ងតាមផ្លូវទៅដូចមិញអញ្ចឹងបើថាផិតផើទេវាយចេញជានំប៉័ងហើយមក
អើដល់ទៅពេលសេនាសនៈបច្ច័យកណាមិនបានទៅយករីគុណទេទៀសភ្លើងអីចេះរកជីដូចមិញចឹងមកមកវិលីយ៉ងចឹងមកណាញ៉ាំញោមជីយន្តហោះជីអីចឹងមកបើថាបានដល់ទៅពេលគិលៀនភេសជ្ជៈបច្ច័យកណាមិនបានទៅជួយមើលរីគុណទេតែបច្ច័យហ្នឹងបើរីគុណតែពៀតរីគុណឈឺយកបច្ច័យយកលុយយកទៅធ្វើឲ្យទៅជាបច្ច័យនឹងបានអាហ្នឹងគេហៅថាថាវិការខ្ញុំកណាសូមបវរណាទៅជាបច្ច័យ4ចៃវរៈបណ្ឌបាទសេនាសនៈគិលានភេសជ្ជៈលោកម្ចាស់ខ្វះខាតបច្ច័យណាមួយសូមនិមន្តប្រើប្រាស់បច្ច័យនោះអស់គ្រប់ចំនួនដោយខ្ញុំកណាបានប្រគេនក្នុងស្រោមសបុត្រនឹងណាទៀតណាយល់ហើយចឹងបច្ច័យឲ្យលុយខុសគ្នាទេណាចាំមើលថ្ងៃណានេះចាំមកបញ្ជាក់ទៀតចាំមើលថ្ងៃក្រោយនេះតែចង់បញ្ជាក់ប្រាប់ញាតិញោមថាសទ្ធាមិនមែនប្រែតែលុយទេជឿនឹងមកជឿនឹងមកសទ្ធាជឿប៉ុន្តែជឿជឿប្រកបដោយបញ្ញាបានសេចក្តីសុខជឿប្រកបដោយបញ្ញាសុខាសទ្ធាបតតិតាសទ្ធាដែលតាំងមាំល្អហើយនាំសេចក្តីសុខមកឲ្យអញ្ចឹងជឿប្រកបដោយមេត្តាបានប្រកបដោយបញ្ញាទើបបានសេចក្តីសុខបើជឿអត់បញ្ញាអត់សូវសុខទេចាញ់បោកគេអត់បញ្ញាញ៉ាញ៉ោអត់បញ្ញាឥឡូវហ្នឹងមានជឿច្រើនញោមនៅស្រុកប្រាំងស្រុកក្រៅប្រទេសមានតែប្រាំងឯងទាំងអស់គ្នាខ្លះចង់បានវត្ថុស័ក្តិសិទ្ធអាខ្នែងអាតេះអាទីញផ្ញើលុយទៅដល់ស្រុកខ្មែរហ្នឹងលឺតាតាខ្សប់ប្រាំងមានតាតាស្រុកប្រាំងណាស្រុកខ្មែរនិយាយទៅផ្ញើលុយ4 500 euro ឬ 1000 euro ទៅរកអាចែកាច់អាស្អីស្អីនេះអាសសនឹងដាក់ក្រមួននឹងធ្វើឆ្លាក់ជាស្អីយកមកទុកការពារខ្លួនខ្នែងតេះខ្នែងទីញចែកាច់ស្អីណានៃអាណាជ្រូកព្រៃអាខ្លាក្នុងព្រៃហើយថ្លៃណា 1000 euro 500 euro សុខចិត្តផ្ញើតាមគេត្រឡប់មកវិញគេប្រសិទ្ធីហើយគេបល័យគេចូលខ្លាំងក្នុងនឹងបាត់បាទអាត្មាថានេះអាត្មាក៏និយាយដែរសុំទោសអ្នករស់ស៊ីហ្នឹងបើខុសកុំខឹងអាត្មាព្រោះអាត្មាថាតាមព្រះហើយព្រះឲ្យថាចឹងហ្នឹងបើយើងវិភាគចែកាច់ចកូមខ្លាអីនេះបើវានៅរស់វាអត់ងាប់វាមិនមែនជួយការពារញោមទេវាជួយខំញោមទៀតហ្នឹងមែនទេញោមញោមយកសាកគិតមើលឥឡូវញោមយករបស់ហ្នឹងថាអាហ្នឹងប៉ាកែយកមកការពារខ្លួនតែអាហ្នឹងបើវាអត់ងាប់បើវាមកទាំងរស់ចាំមកការពារញោមមកស៊ីញោមទៀតស្រួលមែនទេញោមនេះថ្មអត់មានអីការពារខ្លួនទេខ្សែចង្កេះក៏អត់ពាក់ក្នុងថងញាមក៏អត់មានចែមានខ្នែងទីងខ្នែងតេះអីទេមានតែកូនប្រាស់មួយអង្គលោកគ្រូថៃនៅខេត្តនេះប្រគេនប្រាស់មួយអង្គអត់មេដៃណាអាចារ្យឡាំនាមលោកចឹងលោកថានេះប្រាស់ទីគ្រប់សការៈជាកដោជួបព្រះមានបានអីប្រគេនបានកូនព្រះបាទប៉ុណ្្នឹងគេថាចែកាច់ខ្នែងតែខ្នែងទីអត់មានមកមកចាក់រើវាក្រោយក៏បានមានសារសំបុតមកនេះមានសារសំបុតចុះមកដើរចេះភ័យភ័យខ្លាចខ្មៅយកបាត់អញ្ចឹងនេះបើសទ្ធាមែនតែជឿត្រូវមានបញ្ញាកុំចេះតែជឿណាញាតិញោមមែននាំមកនៅសុកជឿខ្លះចេះតែជឿអស់តែលុយរហូតអាហ្នឹងមែននាំមកនៅសុកជឿខ្លាំងអស់លុយយើងរហូតអស់លុយយើងអត់មានបញ្ញាសោះអញ្ចឹងសទ្ធាតាំងមមនាំមកសេចក្តីសុខតើលើសទ្ធាមានបញ្ញាឮហ្នឹងញោមជឿក្នុងពុទ្ធសាសនាជឿកម្មផលជឿមាន4ណាកម្មសទ្ធាជឿកម្មវិបាកសទ្ធាជឿផលកម្មសកតាសទ្ធាជឿកម្មនិងផលរបស់កម្មតថាកតពោធិសទ្ធាជឿការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់អញ្ចឹងជឿអ្វីដែលសំខាន់កម្មហើយនិងផលមែនទេញោមណ៎ក្នុងសាសនាក៏អញ្ចឹងដែរឥឡូវស្វែងឧទាហរណ៍នៃការជឿមួយទៀតចុះដែលមានបញ្ញាមិនមែនអាត្មាមកហើយអាត្មាចេះតែនិយាយលើកតម្កើងកលែងអាត្មាទេបើញោមមានសទ្ធាក្នុងពុទ្ធសាសនាញោមជួយឧបត្ថម្ភព្រះសង្ឃអ្នករៀនសូត្រអ្នករៀនសូត្រនេះទោះបីមិនមែនជាកូនចៅយើងក៏ដោយនេះអាត្មាមិនមែនឲ្យនិយាយតែប្រសាទអ្នកខ្មៅ
ស្រុកខ្មែរយើងកន្លែងណាក៏ដោយឲ្យតែមានបើកសាលាបល័យការបដោះបដាលធនធានប្រសង់ខ្មែរអ្នកក្រអ្នកអីហ្នឹងណាញោមជួយទៅហើយវាមិននាំមកក្តីក្តៅក្រហាយដល់ញោមទេពេលណាដែលគ្នាចេះដឹងក៏គ្នាជាកូនខ្មែរនៅក្នុងទីនោះដែរណាញាតិញោមណាបើគ្នាសឹកក៏បានមកជួយបម្រើខ្មែរយើងដែរបើគ្នាមិនសឹកក៏នៅតែជាលោកសង្ឃជួយពុទ្ធសាសនាខ្មែរយើងដែរហើយតែយើងការជួយជ្រោមជ្រែងការរៀនសូត្រណាញាតិញោមណាហើយមិនមែននិយាយនេះឲ្យញោមជួយដល់ឧស្សាហ៍អ្នកខ្មែរហ្នឹងណាទាំងអស់គ្នាណាឲ្យតែឃើញកន្លែងរៀនញោមសប្បាយចិត្តទៅណាពេញចិត្តទៅហើយនេះចង់ឲ្យញោមនឹងស្រឡាញ់អ្នករៀនវិញបណ្ដោះអ្នករៀនអស់ពីយើងអ្នកចេះហ្នឹងហើយដែលគេអ្នកជួយជាតិហើយនឹងសាសនាអ្នកដែលជួយបានអ្នកល្ងងជួយបានទេសំទោសណាស់និយាយចេះមិនមែននិយាយថាអ្នកល្ងងអត់សុទ្ធទេនៃថ្មនិយាយនេះចង់មានន័យថាសាសនាហើយនឹងជាតិដែលរីកចម្រើនទៅបានសាសនាក៏រអ្នកចេះដឹងដែរបើសាសនាមិនមានអ្នកចេះដឹងណាអ្នកផ្សាយសាសនាណាអ្នកជួយលើកស្ទួយសាសនាជាតិអត់មានអ្នកចេះដឹងណាអ្នកលើកស្ទួយជាតិណាអ្នកជួយឲ្យជាតិរុងរឿងមែនទេញ៉ែអូនអញ្ចឹងបើសទ្ធាជឿទៅលើការសិក្សារៀនសូត្រឧបត្ថម្ភការរៀនសូត្របាទថាសទ្ធាមួយនេះនាំមកនៅសេចក្តីសុខមិនមែនសុខតែយើងសុខដល់អ្នកដែលយើងបានជួយឧបត្ថម្ភនឹងផងដែរណាញ៉ែញោមណាសាធុមួយហ្នឹងហើយទី3សុខខោបញ្ញាបដិលៀបភោណាអ្នកដែលបាននៅបញ្ញារមែងនាំមកនៅសេចក្តីសុខអ្នកមានបញ្ញាណាមិញសំរុំបាននិយាយអ្នកមានបញ្ញារមែងនាំមកនៅសេចក្តីសុខបញ្ញាយើងអត់និយាយដល់បរមត្ថបញ្ញាជ្រៅទេតែអ្នកចេះហ្នឹងណាមានបញ្ញាណាចាស់បុរាណថាម៉េចចេះអីចេះប្រកបទេហើយបើចេះប្រកបតែម៉េចប្រាក់វរុតតាមហោមិនយ៉ាងឯងញោមអារត់រោប្រាក់ហើយអាប្រាក់រត់រោខុសគ្នាណារត់រោប្រាក់វារៀងដូចស្ដាប់ទៅដូចហត់ដែរតែបើអាប្រាក់រត់មករោមែនទេញោមអញ្ចឹងខ្មែរយើងបដៅកូនខ្មែរឲ្យចាំថាចេះអីចេះប្រកបបើចេះប្រកបប្រាក់រត់តាមហោគឺវាត្រូវរត់តាមរោយើងបើចេះកាត់សក់កាត់ឲ្យប្រកបកាត់ឲ្យប្រកាសគេឲ្យយើងកាត់ទៀតមែនទេញ៉ែអូនណាបើចេះទេសនាចេះឲ្យប្រកាសហើយតើបើចេះប្រកាសគេមុនទៀតហើយមែនទេញ៉ែអូនណាអាហ្នឹងអញ្ចឹងយើងនិយាយពីបញ្ញាអញ្ចឹងបើមានបញ្ញានាំមកនៅសេចក្តីសុខមែនទេញ៉ែអូនអញ្ចឹងបានយើងខំបដោះកូនកូនឲ្យរៀនណាកូនណារៀនណាជំនាន់ម៉ែអាឡៃតែសង្គ្រាមរត់អើយរត់មានសុខអីគេទេជំនាន់ម៉ែម៉ែរបស់ម៉ែមិនឲ្យរៀនទេខ្លាចចេះសរសេរសពតស្នេហាម៉ែមិនបានរៀនទេកូនអើយសុខចិត្តនៅផ្ទះហើយកូនប្រុសបានទៅបួសបានទៅនៅវត្តចេះអសរខ្លះអញ្ចឹងកូនឯងជំនាន់នេះមិនមែនដូចជំនាន់ម៉ែជំនាន់ឪកូនឯងទេកូនឯងមានឱកាសរៀនប្រឹងទៅព្រោះរៀនមានបញ្ញារៀនចេះដឹងហើយគឺរមែងរស់ស្រួលហើយអញ្ចឹងវាស្មើនឹងពាក្យមានបញ្ញានាំមកនៅសេចក្តីសុខមែនទេញាតិញោមណាអញ្ចឹងឯងញាតិញោមមកបរាំងនឹងយ៉ាងដែរណាបើអាត្មាអត់បញ្ញាចេះទេសនាញាតិញោមអត់រត់ដែរណានិយាយលោយើងហ្មងទៅមែនទេញាតិញោមណាហើយមែនទេបរាំងនៅស្រុកខ្មែរនិយាយអួតទេណាសុំតោះនេះអួតមួយចុះឧទាហរណ៍អាត្មាទៅទេសនាទៅណាហើយវាគាត់មកឆាន់យើងត្រូវចូលហាងបាយគេចូលហាងបាយគេយើងត្រូវចូលទៅដល់អ្នករត់តុបអីគាត់អូលបងបងជួនកាក់ដាហើយគេទៅប្រាប់តកែគេបងជួនកាក់ដាចូលមកឆាន់ថាយើងប្រងកំងមហោកំងអីតែឆាន់អញ្ចឹងដល់ពេលឆាន់ហើយគេអត់យល់លុយណាយោគេអត់យល់លុយគេប្រកេនថែមទៀតអានឹងចេះឲ្យប្រកាសអញ្ចឹងមែនយាយខ្ញុំណាពេលខ្លះអញ្ចឹងដែរបញ្ញាមានបញ្ញានាំមកដល់សុខសំបែតែឆាន់បាយកន្លែងគេយល់លុយទៀតណាថាប្រងយើងចូលទៅកន្លែងហ្នឹងគឺត្រូវទិញហ្នឹងមែនទេយាយខ្ញុំនឹងត្រូវអស់លុយហ្នឹងមិនអស់លុយបានលុយហើយបានកមកបាវទៀត
បានមីមកកែទៀតបានទឹកត្រីមួយយួរទៀតគេថាដូចគុនកូនចៅច្រើនណែវាទៅជាចេះទៅវិញយំអញ្ចឹងមិនសូវហ៊ានចូលហាងខ្លាចគេខាតហ្នឹងហើយអញ្ចឹងនេះមានបញ្ញាក៏រំលែងនាំមកនៅសេចក្តីសុខណាញាតិយំចាមួយទៀតបបណ្ណអកករណងសុខខੰងមិនធ្វើបាបក៏រំលែងនាំមកនៅសេចក្តីសុខណាញាតិយំអញ្ចឹងការមិនធ្វើបាបរំលែងនាំមកនៅសេចក្តីសុខតែធ្វើបាបរំលែងក្តៅក្រហាយយើងទាំងអស់គ្នាផងដែរណាញាតិយំណានឹងសូមអនុមោទនាសុខនៅច្រើនណាស់បងមកម៉ោងហើយប៉ុណ្ណឹងហើយណាស់ញោមណា